ក្រសួងសុខាភិបាលនៅថ្ងៃទី22ខែកក្កដាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរកឃើញអ្នកឆ្លងជំងឺ COVID-19 នោះទេខណៈអ្នកជាសះស្បើយចំនួនម្នាក់សូមជម្រាបថាកិច្ចត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី22ខែកក្កដាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 138,937 នាក់អ្នកជាសះស្បើយសរុបចំនួន 135,878 នាក់ស្លាប់សរុបចំនួន3,056នាក់